អើយមកដល់ទេហើយទៅរកមើលគ្នាតិចសិនបាក់គ្នាបាក់គ្នាខ្ញុំមកដល់ទេហើយ ពូមកមកដល់ទេហើយចុះណាចៃនោះ អឺអត់តមកដល់ទេខ្ញុំស្មានតែមកដល់តែមុនខ្ញុំតា តែដល់អត់ឃើញម្នាក់គេមកផង ចឹងចេញទៅរកវិញសិន អឺឥឡូវយកហើយគេអាចជិះពីផ្ទះតែយ៉ាងស្អែកព្រឹកហ្មងអឺយ៉ាត់ដើរជ្រុះផ្លូវគ្នាឬក៏គាត់គេងទៅអ្នកភូមិវិញបាក់អឺម៉េចម៉េចចោះអាប់សុកសុកឥឡូវដើរមាត់គ្នាបាត់ហើយវិញផ្លូវបងដល់ណានេះហើយកន្លែងនេះមិនសើទីងម៉ងចឹងណាមកនិយាយមិនដល់មានទីងម៉ងសោះមកឥឡូវសើទីងម៉ងពេញហ្នឹងចឹងខ្ញុំក៏ទៅនឹងដើរតាមផ្លូវណាទៅណីនេះអាប៉ែនោះដើរដើររត់ចោលឯងបាត់ទៀតអឺខ្ញុំស្លឹកចេញណាគេដើរពីក្រៅជុំមិនលឺច្បាស់ណាស់ដូចណាគេរត់មកពីក្រៅ ណែឃើញមានមនុស្សចឹងខ្ញុំចាប់រំផ្លូវផ្ទះវិញសិនរកឃើញសិន អឺមេឃព្រឹកហើយឆាប់ទៅរកគ្នាសិនអេព្រឹកហើយហើមកប្រញាប់ទៅជួយរកគ្នា អូយដេកមិនតាន់ឆ្អែតផងណែ មកលឿនឡើង ចុះយើងទៅរកគាត់នៅម្ដុំណាទៅយើងមិនដឹងគាត់នៅណាផង អេយកមិញវិញនៅម្ដុំភ្នំហ្នឹងសាច់តែគ្នាដើររកមើល ម្ដុំនេះដល់ឃើញឯងសាកទៅមើលមុខទៀតមើល ជុំឲ្យផ្លូវនេះជប់មិញតែមានទីងម៉ងហើយមិនក៏ព្រឹកឡើងស្រួលទីងម៉ងមែន អេសាកមកមើលនេះខ្ញុំឃើញអីហ៎ អឺរកឃើញហើយមែន អានេះស្បែកជើងឲ្យក្បូរគាត់មែននៅនេះមានឈាមហើយមានទីងមងចម្លែកខកគេទៀតផែឆាយគាត់កើតជាទីងមងបាត់ឲ្យដឹងដោយសារគាត់នៅយប់មិញហ៎ ហើយនិយាយដែរយីមែនកាជាទីងម៉ងមែនអី ហើយមែនហើយដោយសារទីនេះរាល់ឆ្នាំអ្នកក្រៅមកសុទ្ធតែបាត់ខ្លួនទាំងអស់ហ្មងវ៉ាន់គាត់ឲ្យហ្មងទាំងអស់អញ្ចឹងមានតែកាត់ចិត្តទៅ អូនត្រឡប់កុំនៅបានទេមានធ្ងន់បងអងវអូនណាថ្លៃ អូយខ្ញុំនៅកន្លែងណាណាមិនចិត្តតែទីពីងសិតសម្បុកអីចឹងហើយមិនកម្រើខខាចឹងអឺខ្ញុំនៅកន្លែងណាណាខ្ញុំកំពុងតែអីណា ឯងនៅស៊ីមទៅនេះហើយគឺជាលទ្ធផលដែលឯងបំពេញច្បាប់ទីនេះដែលឯងហ៊ានលួចស៊ីសំណែនរបស់ទីម៉ូឥឡូវនេះយើងនឹងយកឯងទៅធ្វើជាសំណែនរបស់ទីម៉ូជំនួសវិញ Escucha las palabras de las brujas, los secretos escondidos en la noche, los antiguos dioses invocamos ahora la obra de la magia. ហើយនិយាយគ្នាហើយថាក្រោយពេលរដូវជ្រុលកាត់ចាប់នឹងត្រឡប់ទៅវិញទាំងអស់គ្នាចុះហើយដល់ពេលនេះទៅទាំងមិនបានយូរ ត្រឡប់វិញមកស្នេហ៍ពួកដៃទៅហើយមិនភ្លេចសន្យា មិនហ่าមិនលត់អាចឥឡូវឯងបានឲ្យតែរដូវជិតកាត់ចោលឲ្យសុបាយចិត្តហ្មងណាមិនហើយសារភាពប្រាប់គេនៅហ្នឹងតនគេ single ប្រាប់គេឲ្យហើយអូ អាយសារភាពខ្លាចគេដឹងថាយើងនៅក្នុងអាសាសនាដែលចូលកាត់ហ្នឹងណាគេមិនរត់បាក់កញ្ញាមិត្តភក្តិក៏មកធ្វើផង អូយតែខ្លាចស្អីអាហ្នឹងរឿងសម្ងាត់គ្មានណាគេដឹងកើតទេអូយកុំគិតច្រើនតែទីអាប៉ែដឹងចូលជាសមាជិកភូមិដើមចេកដែរហើយ នោះនិយាយដើមមកដល់ហ្មងណា សួស្តីសួស្តី មកនឹងមកពីមើលភ្នោគេទៀតហ្មងបាច់គិតច្រើនទេរៀនសរុបខ្លួនរស់នៅភូមិដើមចេកហ្នឹងហើយទៀតចូលជាសមាជិកឯហ្នឹងពួកខ្ញុំក៏ជាអ្នកក្រៅដែរតែមកចុះក្នុងភូមិដើមចេកដូចតែគ្នាហ្នឹង ហ្នឹងហើយពួកខ្ញុំមិនសូវមានប្រវត្តិអញ្ចឹងដូចតែគ្នាណាអញ្ចឹងបើមានរឿងអីឯងមករកពួកខ្ញុំបាន អរគុណអ្នកទាំងពីរច្រើនហើយ និយាយថាកាទៀងអាហ្នឹងឆ្ងាញ់ហ្មងណាមែនទេ ហ្នឹងហើយយើងមករស់នៅភូមិដើមចេកយូរហើយសបោកឡៃដើរលេងចង់មកកណោដើរទាំងអស់ហ្នឹងនេះ 2 years later. ញោមជួយប៉ាប៉ាហាកៅអៅទៀតមកនេះមកម៉ាក់មក ឈប់សិនតែអ្នកឈ្មោះអី ចុះលោកឈ្មោះអី